អ okay, so like ូខេសួស្ដីបងប្អូនទាំងអស់គ្នាយើងមកបន្តមេរៀនយើងទៀតណាអញ្ចឹងនៅក្នុងមេរៀននេះគឺយើងប្លែកទៀតហើយតកតងទៅនឹងការរចនាទៅលើប្រភេទ burger មួយដែលយើងមានការរចនាគូសសមជាមួយនឹង element ក៏ជិះការលេង style ជាច្រើននៅក្នុងនឹងណាអូខេអញ្ចឹងយើងចាប់ផ្ដើមបើកម្មវិធី W Photoshop ទាំងអស់គ្នាតែម្ដងហើយនេះគឺជាមេរៀនដែលយើងត្រូវអនុវត្តហើយយើងសិក្សាទាំងអស់គ្នាតែម្ដងណា អូខេឥឡូវយើងចាប់ផ្ដើមបង្កើតទៅលើកិច្ចការងារថ្មីមួយទៅហើយតាកតទៅនឹងក្រណាត់នៅក្នុង version ខ្ពស់នេះយើងអាចមើលកន្លែងនេះបាននេះណាហ្នឹងហើយមើលកន្លែងហ្នឹងក៏បានដែរគឺវាសួរយើងឃើញដូចនេះទេអញ្ចឹងយើងចុច control បូកជាមួយនឹងអក្សរ n មកហ្នឹងហើយបន្តមកទៀតខ្ញុំដាក់ឈ្មោះ burger ហ្នឹងទៅហើយតាកតទៅនឹងក្រណាត់របស់វាខ្ញុំយក2000កូន2000 400ណា resolution គឺ300អូខេឥឡូវខ្ញុំដាក់ប៉ុណ្ណឹងចុច create មកអញ្ចឹងយើងបានខ្នាតមួយប៉ុណ្ណឹងបន្តិចមកទៀតយើងចាប់ដាក់រចនាណាចាក់ទៅលើ background មួយអញ្ចឹង background របស់វាមានមួយហើយណាបន្តិចយើងចាក់ពណ៌ពីលើ background នឹងមួយទៀតណាអញ្ចឹងយើងចូលកន្លែង color របស់យើងកន្លែងនេះមកយក solid color មួយអញ្ចឹង color នេះគឺខ្ញុំចាក់បែបនេះណាខ្ញុំយកបែបនេះ ហើយចុច OK ដូច្នេះយើងបានជាពណ៌បែបនេះមួយសិនបានជាពណ៌បែបហ្នឹងបន្តមកទៀតយើងចាប់ដើមចាក់ពណ៌យើងបន្ថែមទៀតណាយើងបើក Layer 1ហើយពណ៌ទី2នេះគឺខ្ញុំចាក់រាងកាហ ோம் ចេះតមកទៀតយើងយក Brush Tool របស់យើងយកមកធ្វើការចឹងកន្លែងអបសុទ្ធិនេះយើងទាញអីអស់មកហើយយើងចុចអ alé ជាប់មកហើយ mouse ស្ដាំរបស់យើងហើយទាញវាឡើងមក អូខេឥឡូវខ្ញុំដាក់ប៉និចចចុច mouse ពេញប៉ាច់មកវាមានជិបលឺឲ្យយើងមួយហើយណាបន្តមកទៀតយើងបកកាត់ layer 1អូខេបកកាត់1ហើយយើងចាក់យកពาะសម្ដងយើងចាក់យកពาะសបន្តមកទៀតខ្ញុំបន្តហើយអបសិទ្ធិបើវាតិចមកហើយកន្លែងនេះយើងបដូរដាក់សោះឡាយអូខេ អញ្ចឹងមានន័យថាពណ៌ដែលយើងធ្វើកាច់ចាក់គឺមានតម្រងបែបនេះអញ្ចឹងយើងស្លេចវាទាំងពីរមកចុច Control so + T ហើយយើងទាញវាតិចមកបានប៉ុណ្ណឹងណាអូខេបើតាវិបានប៉ុណ្ណឹងហើយនៅក្នុងផ្ទៃរបស់យើងនេះគឺយើងមានចាក់លេងនិយាយជាណយហ្នឹងហើយជាណយអញ្ចេះអញ្ចឹងយើងមើលរបស់យើងនេះអានេះគឺឲ្យជាណយហើយ អញ្ចឹងយើងលេង noy លេង style view បន្ថែមទៀតសិនណាអញ្ចឹងយើងចាក់ noy អូខេរៃ click យើង convert វាចោលមួយ JSON បន្តមកទៀតយើងចូលកន្លែង filter ចុចមកហើយយើងពាក្យថា noy ហើយយើង add noy មកអញ្ចឹងវាមាន noy ឲ្យយើងហើយណាអញ្ចឹងគ្នាយើងអាចទៀងដល់ម៉ៅនឹងចំនួន noy ឲ្យវាច្រើនគឺទៀងមកវាច្រើនទៀតណាអូខេណាចំនួន noy វាច្រើនចឹង ប៉ុន្តែយើងអត់ចង់បានច្រើនវិទេណាជាងមើលមួយលមទៅតាមជាស្ស្រាយដែលយើងធ្វើឥឡូវខ្ញុំយកប៉ុណ្ណឹងអូខេខ្ញុំយកប៉ុណ្ណឹងចុះបន្ទាប់មកទៀតគឺខ្ញុំចាប់ដើម레이 style នេះហើយសិននេះអញ្ចឹងតើតើតើយើងធ្វើនេះអីចាំបន្តបន្តទៀតឥឡូវយើង레이 style នេះហើយមួយសិនអញ្ចឹង style នេះគណីយើងមិនជាពិបាកទេ គ្រាន់តែយើងយក rectangle មួយមកគូសមកហើយពណ៌របស់វាគឺខ្ញុំយកពណ៌លឿងចេះណាយកពណ៌លឿងហັດនេះខ្ញុំយកពណ៌លឿងន័យសារ burger របស់យើងគឺវាមានពណ៌លឿងពណ៌ក្រហមអីហ្នឹងទៅអញ្ចឹងការរចនារបស់យើងគឺយើងចាក់ follow ទៅតាមពណ៌ដែលយើងធ្វើនឹងដែរណាយើងធ្វើតាមអ្វីដែលយើងចង់ស៊ូបង្ហាញឲ្យគេឃើញហ្នឹងអូខេបន្តមកទៀតយើងចាប់ដាក់គូសវាមួយអញ្ចេះណាយើងគូសបែបនេះមួយមក ចាំគូប៉ុណ្ណឹងអញ្ចឹងវានឹងបានពណ៌ពណ៌លឿងឲ្យយើងបែបនេះមួយណាដូច្នេះយើងរុញវាចេញក្រៅមកបន្តិចមកយើងអាចចង់បានច្រើនទេចឹងយើងទីលើអញ្ចេះមកហើយយើងរុញមកក្រៅអញ្ចេះអូខេបន្តមកទៀតយើងគੁੱះមួយទៀតយើងគੁੱះឲ្យតូចម្ដងអូខេបង្ការ layer មកហើយខ្ញុំគង់មួយទៀតណាខ្ញុំគង់មួយទៀតបែបនេះ ខ្ញុំអត់យកធំពេកទេមួយនឹងគឺខ្ញុំយកតូចចាស់លែងវាទៅអញ្ចឹងវាបានពីរណាហ្នឹងហើយមួយតូចមួយធំអូខេបន្តមកទៀតធ្វើម៉េចដើម្បីវាចេញជា style គេអញ្ចឹងអញ្ចឹងដើម្បីធ្វើឲ្យវាចេញគ្នាយើងឈលលើអាទីមួយសិនអញ្ចឹងយើងឈលលើអាហ្នឹងមកហើយយើងឃ្លិកពីរដង double click វាមកបន្តមកទៀតយើងមកប្រើប្រាស់ទៅលើ behave inverse ឃ្លិកអញ្ចឹងមក អញ្ចឹងយើងធ្វើការសារ៉េរបស់វានេះណាឃើញណាយើងធ្វើការសារ៉េនៅកន្លែងហ្នឹងទៅនេះឃើញណាសារ៉េតម្រងហ្នឹងទៅវាចេញឲ្យយើងស្រាប់ស្រាប់ហ៎ឃើញណាបបថយរបស់សិទ្ធិມັນតិចមកប៉ណ្ណឹងគឺរួចរាល់ហើយវាចេញឲ្យយើងហើយណាបន្ទាប់មកទៀតយើងដាក់ drop shadow ដើម្បីមានពលឺជះចេះទៀតនេះអញ្ចឹងយើង tien distant ឲ្យលេខឲ្យកាន់តែខ្លាំងមកវានឹងមានពលឺជះណានេះមានពលឺហើយយើង tien size នេះ វ -like ja. so the ិជាការតែឆ្ងាយហិងណាហើយមិនថយអបសធីក៏មិនបិច្បាស់ពេកយើងមើលទៅមកល្មមដែលយើងគិតថាមកសមខ្លួនឯងចឹងទៅអូខេប៉ណ្ណឹងយើងចុចអូខេមករួចរាល់បាទអញ្ចឹងបន្តទៅយើងបានធ្វើ style អញ្ចឹងហ াই ណា style បែបហ្នឹងហ াই យើងមើលបោះគេគឺគេដាក់ pattern overlay ណា style ហ្នឹងក៏យើងចាំ កាលបានដាក់ style បែបហ្នឹងគឺយើងប្រើប្រាស់ pattern overlay ហ្នឹងហើយអញ្ចឹងយើងប្រើប្រាស់ pattern overlay មកយើង klik ពីរដងទៀតមកចូលកន្លែង pattern overlay ហើយកន្លែងហ្នឹងគឺខ្ញុំប្រើប្រាស់មួយនេះគេយើងប្រើច្រើនណាស់នេះយកតម្រងមួយនេះហ្នឹងហើយអញ្ចឹងពេលដែលយើងចាក់អញ្ចឹងមកវាអត់តន់សូពណ៌លឿងឲ្យយើងទេណាដូចស្អីយើងមើល blend mode របស់វានេះដាក់ multiply វិញណាដាក់ multiply ឲ្យបាត់ បថយកន្លែងនេះណា scale នឹង scale ឲ្យវាតូចតិចមកកុំយកធំពេកដូចនេះយើងមើលមកសំរុំឥឡូវខ្ញុំដាក់ត្រឹម25ចុះយក25ហើយចុច OK ហើយអាខាងលើនេះយើងចង់ដាក់ទៀតក៏ដាក់បើមិនដាក់ក៏អត់អីដែរណាអញ្ចឹងយើងដាក់ទាំងពីរតែម្ដងក៏បានដែរយើងចុចមកហើយយើងដាក់ mode view ហ្នឹងមកកន្លែងនេះ complete ដាក់ multiply ហើយខ្ញុំយកត្រឹម 25ដូចគ្នាហើយចុច OK មកអញ្ចឹងវាបានតម្រង់នេះឲ្យយើងហើយណាបន្ទាប់ពីបានប៉ុណ្្នឹងហើយគ្នាយើងគ្រាន់តែ copy វាមកម្ខាងទៀតមកណាអញ្ចឹងគ្រាន់តែ select វាទាំងពីរហ្នឹងមកហ្នឹងហើយគ្នាយើងចុច control box ជាមួយនឹងអក្សរ J មកអញ្ចឹងវា copy ឲ្យ control Z T ទាញវាមកម្ខាងនេះទៀតណាហើយ right click មកយកពាក្យថា flip horizontal ដើម្បីត្រឡប់វាមកបែបនេះ ឥឡូវយើងយើងទាញវាមកគៀននេះតិចមកយើងមើលមកសមណាអូខេអញ្ចឹងខ្ញុំដាក់ប៉ុណ្ណឹងខ្ញុំយកប៉ុណ្ណឹងចុះបន្តមកទៀតយើងចាប់ដាំទាញណាយើងទាញបេកក្រោនផ្ទើងរបស់យើងនេះដាក់មួយទៀតដើម្បីវាមើលទៅវាសមណាហ្នឹងហើយអញ្ចឹងយើងត្រឡប់មកវិញមករៃឃ្លិចឲ្យយើងត្រឡប់មកអញ្ចឹងបើត្រឡប់លើក្រាមយើងយក flip vertical ត្រឡប់លើក្រាមចេះណា ចឹងយើងដាក់ពីក្រោម style បែបយើងនេះយើងដាក់អញ្ចឹងបន្ទាប់មកយើងខន្ត្រោះសោធីហើយយើងចុចស៊ីឲ្យជាប់យើងអស់វាអញ្ចឹងមកទាញវាបានអញ្ចឹងមកណាហើយវាចេញជាពលឺបែបហ្នឹងមកអូខេណាបន្ទាប់មកទៀតយើងបដូរកន្លែងនេះយើងដាក់សោះឡាយយើងមើលសោះឡាយហើយយើងដាក់មាស់វាមួយមកយើងផាត់វាណាយើងយកប្រាស់ធូលបែបយើងមកផាត់វា ចឹងប្រាសធូលខ្ញុំបត់ហើយប៉ះសិទ្ធិបន្តិចប៉ណ្ណឹងចாហើយយើងផាត់វាមកអូខេណាយើងផាត់ចឹងមកអូខេយើងផាត់យកប៉ុណ្ណឹងសិនណាណាហើយយើងបត់ហើយប៉ះសិទ្ធិទៀតយើងអត់ចង់ឲ្យវាច្បាស់ខ្លាំងទេអូខេយើងយកបែបហ្នឹងណាបន្តមកទៀតយើងចាប់ផ្ដើមទាញអឺឈើរបស់យើងក្តារឈើរបស់យើងនេះយើងមកដាក់ ទីមួយយើងដាក់មកអូខេអញ្ចឹងកណ្ដាឈើរបស់យើងយើងទាញយកដាក់អញ្ចឹងកណ្ដាឈើនេះវាជាប់ background ណាយើងផ្ដាច់សិនតទៅ restore ហើយវាចោលហើយយើងយក magic eraser tool យើងមកផ្ដាច់វាណាតោះមកទៀតយើង control z យើង scale វាមក យើងស្កែវាចូលជិះមើលតម្រងវាតើតាយ៉ាងម៉េចឲ្យសមណាអូខេហើយខ្ញុំត្រូវការបដូរបន្តិចសិនខ្ញុំចូលកាមេរ៉ា roverther ខ្ញុំលែងពណ៌វាបន្តិចទៀតណាហ្នឹងហើយអញ្ចឹងយើងសេរេវាមកយើងមើលកន្លែង teacher នេះយើងមើលកន្លែង teacher ឲ្យវាកាន់តែច្បាស់ល្អ

បកបាយយើងយត្រមីមកចុះប៉ុណ្ណឹងហើយទាញវាយកមកដាក់អញ្ចឹងតោះតើយើងទាញ버거រៀបចំអញ្ចឹងណាតើយើងចាក់ភ្លើងចាក់អីឬក៏បតថែមពលឺកន្លែងណាទៀតណានឹងហើយពេលដែលយើងដាក់អញ្ចឹងមិនយើងដឹងថាកន្លែងណាស្ទើពលឺកន្លែងណាធ្វើថែមពលឺមិនយើងដឹងអញ្ចឹងយើងសេរីបន្តិចមកហើយអឺ សម៉ាល់វានេះខ្ញុំកាត់ចេញខ្ញុំអត់ចយទេខ្ញុំយកផេនទូលមកកាត់ចេញមកចុចមួយមកហើយចុច control ទាញវាមកអញ្ចឹងខ្ញុំអត់ចង់បានសម៉ាល់នឹងទេកាត់វាចេញណាបើយើងអត់ចង់បានអូខេ ប៉ុណ្្នឹងចាស់យើងពុត់វាមកមកចុំនេះវិញមកតោះមក control enter ហើយយើង delete វាចោល control s នេះដល់ select អូខេឥឡូវយើងបានប៉ុណ្្នឹងបើក៏របស់យើងហើយប្រតិក្ដាននេះដូចជានៅស្ទើរ control s so, t មកហើយយើង right click យកវាថា distort ហើយយើងទាញវាចូលចេះទៀតណា វិញវាចូលចេះមកអ្វីរាំងវិញតិចណាអូខេអញ្ចឹងនៅក្នុងការរចនាដូចខ្ញុំបញ្ជាក់អញ្ចឹងយើងធ្វើម្ដងវាមិនតន់ជាផ្លូវការវាមិនតន់ត្រូវទេយើងត្រូវធ្វើម្ដងហើយម្ដងទៀតយើងចាក់ពណ៌យើងលេង style ផ្សេងផ្សេងទៀតណាតាមរំតែយើងបានជាផ្លូវការអូខេហើយតើតើនឹងពលឺពណ៌កន្លែងនេះគឺខ្ញុំ copy យកពណ៌កន្លែងនេះចាស់ហើយវាក្រហមបន្តិចណានឹងហើយវាក្រហមហើយយើងឈលលើកន្លែងនេះមកបន្តមកទៀតយើងអាចដាក់បង្កើត layer ថ្មីហើយយើងវាយភ្លើងឲ្យវាចូលបន្តិចទៀតមកឃើញណែបីភ្លើងចូលបន្ថែមអញ្ចឹងណាដើម្បីមើលតើវាមានពលឺហើយអានេះគឺយើងអាចបន្ថែមបន្ថយអីយ៉ាងទៅណា ជឹងចា okay. ំមើផងណាពេលដែលយើងចាក់ទៅគឺយើងអាចកែបានមិនជាបញ្ហាទេអូខេឥឡូវយើងបានប៉ុណ្ណឹងសិនចុះតោះមកតិចយើងចាក់ស ማ ល់ខាងក្រោម burger របស់យើងនេះអញ្ចឹងយើងចាក់ស ማ ល់វាមកបើកាល layer 1ទីតដាក់វាក្រោមតោះមកតិចយើងយក brush tool របស់យើងហើយកន្លែងនេះមក brush របស់យើងនេះជើងដាក់វាត្រឹម5%ហ្នឹងណាអាចដាក់100%ទេ ត្រឹម5វាបានបែបនេះអូខេហើយ color របស់យើងគឺយើងយកពណ៌ខ្មៅបានបែបហ្នឹងខ្ញុំចុច1មកដាក់អានេះវាជាបានតិចមកអូខេអញ្ចឹងយើងបានទៅមកទៀតយើងវាយពលឺខ្មៅៗហ្នឹងតិចទៀតតើវាយជាឃើញណា យើងវាយពលឺកបាយកបាយនឹងថែមចេះទៀតតើមើលទៅក៏ស្អាតដែរអញ្ចឹងយើងចេះលេងពលឺចេះលេង style ហ្នឹងយើងលេងបន្ថែមខ្លួនឯងណាជួយទៅលេងពលឺបន្តិចតិចទៀតមកមកកន្លែងណាវាអាចឲ្យមានយើងបន្ថែមមកណាព័ត្នីវាជាស្មោលអូខេបន្តមកទៀតយើងចាប់ដើមវាយស្មោល កន្លែងនេះអញ្ចឹងស្រមោលកន្លែងក្តាមរបស់យើងនេះយើងចាប់ដាក់លេខដែរអញ្ចឹងយើងបើក layer 1ហើយវា clip phim mask វាចូលទៅអញ្ចឹងមកហ្នឹងហើយបន្តមកទៀតយើងចាប់ដាក់ໄວ້ស្រមោលពណ៌ក្រហមនេះចូលសិនໄວកំហាប់ហ្នឹងចូលចូលកន្លែងណាណាឥឡូវយើងដាក់100%វិញមកໄວໄວកន្លែងណាគឺកន្លែងនេះធម្មតាពលឺពីលើមកចាក់មកវាត្រូវមានកន្លែងនេះឃើញណាប៉ណ្ណេះយើងត្រូវដាក់ វាជាសោះឡាយណាដាក់ជាសោះឡាយចឹងមកហើយយើងបន្ថយនេះបន្តិចចឹងយើងវាយពលឺចូលកន្លែងនឹងចឹងមកអូខេណាហើយចូលចឹងមកអូខេមួយទៀតចាក់មួយទៀតមកហើយមួយនេះគឺយើងវាយពោះខ្មៅចូលវិញណាហើយអីពលឺជះពីលើមកវាប្រកាសជានមានស ማ ល់ឯណាស ማ ល់គឺពោះខ្មៅនឹងឯងចឹងយើងវាយពោះខ្មៅចូលចេះវិញ ហើយយើងដាក់វាសោះឡាយដែរមកចឹងមានស្មោលចេះអូខេយើងវាយស្មោលចូលប៉ុណ្ណឹងបន្តមកទេយើងធ្វើស្មោលមួយទៀតណាយើងធ្វើ style បន្ថែមទៀតមកអូខេស្មោលនេះយើងដាក់កន្លែងនេះយើងយកផែនមកយើងនេះមកធ្វើឧទាហរណ៍ខ្ញុំចុចកន្លែងនេះមួយហើយខ្ញុំពត់វាចេះខ្ញុំពត់ចឹងមក មកចេះចំណុចនេះចំណុចនេះឲ្យខ្ញុំពនវាជាងចេះឲ្យវាជាប់មុខវិញណាអូខេបានប៉ុណ្ណឹងរាយคลิกមកយក make selection បានប៉ុណ្ណឹងណាបន្តមកទៀតយើងបើកាត់ layer មួយមកហើយយើងយកកន្លែង gradient របស់យើងនេះយក paint មកឲ្យចាក់ពណ៌ចូលទៅ control s d ដល់ឆ្លាច់ណាយើងទាញដាក់ពីក្រោយមួយទៀតអូខេ បន្ទាប់មកយើងបន្តឲ្យប៉ះសិទ្ធិវាមកថយឡើងមកណាខ្ញុំវាមានជិះស្មោលយើងទៀតឲ្យមើលហិញណាបន្ថយនេះទៀតមកអូខេអញ្ចឹងយើងមើលហើយស្មោលមួយនេះយើងវាយពណ៌ខ្មៅចូលខ្លះណាអញ្ចឹងយើងប្រប្រាស់ pastor ប այ យើងនេះយើងវាយស ማ លពណ៌ខមូលលីថែមខ្មោលវាអញ្ចឹងពេកណាដើម្បីឲ្យវាស៊ីគ្នាខ្លះនេះវាយអញ្ចឹងមកនេះណាអញ្ចឹងយើងមើលគ្រប់ជងជロイទាំងអស់ណាបន្ទាប់មកទៀតយើងវាយពលឺណាវាយពលឺចូល burger ប այ យើងនេះបង្កើត layer ថ្មីមួយហើយ clip ភាពម៉ាស visual ចូលមកបន្ទាប់មកទៀតខ្ញុំវាយស ማ លចូលថែម வை பளு ចូលទៅតាមអ្វីដែលយើងគិតថាវិសមរមហើយយើងដាក់វាសោះឡាយហើយយើងវាយពលឺឬក៏សមោតិចតិចតាមនេះណាដូចស្អីធម្មតាវាពលឺជះពីលើមកវាក្លាយនឹងងឹតងឹតអိုင်းណាវាងឹតខ្លះអីយ៉ាងទៅអានឹងយើងរិនមើលក្លាយនឹងដែរអូខេចាក់មកយើងឲ្យវាងឹតខ្លះភ្លឺខ្លះយ៉ាងទៅណា โอเคបន្តបន្ទាប់ទៀតយើងវាយពលឺចូលទៀតមកបើកាល레이ថ្មីហើយคลิกពីមកចូលទៀតអញ្ចឹងសម្រាប់កន្លែងនេះគឺខ្ញុំវាយឲ្យវាភ្លឺខ្ញុំដាក់ពសទៀតវិញហើយខ្ញុំវាយវាភ្លឺទៀតចេះដាក់វាយវាភ្លឺទៀតវិញណាជឹងឲ្យភ្លឺអូខេ ຈາປັ້ນຈາໂອເຄບໍ່ທໍາມະດິດອືມສະຕາຍນີ້ຊິដាក់ໄປຂ້າງກະດາບໍ່ຍຶງໃດដាក់ໄປຂ້າງເຈ້ນະໃຫ້ກະດາບໍ່ຍຶງຕຽນໃຫ້ໄວມານຶງໃຫ້ຕຽນເຈ້ມາໃຫ້ຍຶງຕຽນຮຸ່ນໄວຫຼັງເລີເບິ່ງດິດນະຮຸ່ນຫຼັງເລີເຈ້ ចស្តារីចេះណាអូខេបន្តមកទៀតយើងដាក់ម៉ាស់វា1ហើយយើងយក கிர េឌៀនមកយើងនេះណាយើងអស់វាមកវាពលឺតិចមកនឹងហើយអូខេយើងយកប៉ុណ្្នឹងចឹងយើងមើលអូខេឥឡូវយើងយកប៉ុណ្្នឹងសិនចុះយើងចាំកែកុនតិចតួចទៀតណាយើងយកអ៊ីលីម ೆಂಟ್ មកយើងមកដាក់មួយមួយថែមទៀតសិន នឹងហើយយើងមិនតន់សម្រេចភ្លាមភ្លាមទេណាយើងចាប់ element មកដាក់បន្ថែមបន្ថយតិចសិនអូខេខ្ញុំទាញ element របស់យើងដាក់សិនមកដាក់ខាងនេះមួយអញ្ចឹងយើងទាញដាក់នេះមកនៃពីក៏ម style នេះអូខេ យើងឲ្យវាប៉លឺតិចទៀតនេះកាសៀនប៉លឺរបស់យើងនឹងខ្ញុំមើលមើលអូខេខ្ញុំយកប៉ុណ្ណឹងបន្តមកទៀតខ្ញុំទាញអ៊ីឡេម ೆಂಟ್ ដាក់ថែមដាក់កន្លែងនេះហើយខ្ញុំឲ្យវាប៉លឺច្រើននឹងតិចទៀតអូខេប៉ុណ្ណឹងដូចគ្នាហើយយើងទាញមួយមួយមករៀបណា ចឹង element ហ្នឹងខ្ញុំបដោះជូនដល់ហើយណាគ្នាយើងទាញយកមករៀបមកធ្វើខ្លួនឯងមកអូខេទីមួយទៀតដាក់ករលេនេះខ្ញុំយកប៉ុណ្ណឹងហើយយើងទាញភ្លើងមកយើងនេះយកមកដាក់ថែមទៀតមកខ្ញុំដាក់ករលេនេះ control s t មក scale វាធំតិចណា វ okay, ិញ thom ចេះបន្តមកទៀតយើងកន្លែងនេះយើងដាក់ line stand វិញដាក់ line stand ចឹងមកអូខេហើយយើងដាក់ mask វា1ទៅយក brush tool របស់យើងមកផាត់ណាផាត់ចឹងមកយើងផាត់ចឹងមកណានេះផាត់តិចតិចមក control soft ទីយើងទាញ scale វាចឹងមកអូខេយកមួយទៀតយកមកដាក់សិនមក ដាក់មួយទៀតដាក់កន្លែងនេះមកហើយយើង scale វាមកវាធំតិចអូខេជាប់ប៉ុណ្ណឹងហើយកន្លែងហ្នឹងយើងដកដាក់ line ឋានដូចគ្នាហើយដាក់ mask វាជាប់ប្រាស់បើយើងមកផាត់ដូចគ្នាចឹងណាហ្នឹងហើយអញ្ចឹងយើងឲ្យមានចេះលេង styling អីចឹងណា

โอเคយើងទាញតិចមកស្រឡាញ់វាស្អាតទៅណាអូខេអញ្ចឹងយើងមើលទៅវាជិតផាក់ផាយគេណាសំខាន់លើយើងអង្គយឆ្នៃថែមទេណាយើងអង្គយឆ្នៃអង្គយកែលិចកាលលិចកាត់ទៅវាស្អាតហើយនឹងហ្នឹងហើយឥឡូវយើងបន្ថែមពទៅលើ ជាកាតេកន្លែងនេះបន្តិចណាយើងឲ្យវាមានជាពលលឿងខ្លះមើលតើវាស្អាតអត់ណាគឺយើងចង់វាយចូលកន្លែងនេះនេះអីណាមានពលលឿងអញ្ចឹងមកមើលតើក៏វាមួយយ៉ាងណែណាចឹងវាយចូលអញ្ចឹងមកអូខេចឹងខ្ញុំជិះមើលប៉និកមើលកន្លែងនេះបន្តិច

layer 1លឺនឹងទៀតណាបើកាត់ layer okay. 1ហើយពលឺរបស់យើងគឺយើងវាយពលឺពោះខ្មៅចូលអូខេយើងយក brush tool របស់យើងមកប្រើទៀតណាហ្នឹងហើយហើយប៉ាសិទ្ធិទៅបថយមកកុំឲ្យវាខ្លាំងពេកណាហើយយើងដាក់សោះ line ទៀតមកយើងវាយខ្មៅចូលម្លងវិញមកបើសិនវាអត់មានអូខេ ចឹងកន្លែងនេះគឺយើងចង់ឲ្យខ្មៅតែម្ដងណាចឹងយើងរៀនឆ្នៃការងារទាំងអស់ហ្នឹងណាបត់ថែមខ្លួនឯងអានេះ technique បងរៀនគឺខ្ញុំមានប៉ុណ្្នឹងទេបង្ហាញគ្នាយើងណាណាហ្នឹងហើយហើយយើងរៀបចំមើលទីតាំងដែលយើងដាក់ element ដាក់អីចឹងទៅណាយើងដាក់មកសំខ្លួនឯងណាមើលទៅវាឆ្កោងឬក៏មិនសំកន្លែងណាយើងសរេឆ្នៃកន្លែងហ្នឹងទៅ ន yeah. <t– tr seine Christmas> okay. ិងការយើងច äh, េ so, been, so, uh, oh. ះតិចនិចក្នុងការធ្វើនឹងអូខេចឹងប៉ណ្ណឹងខ្ញុំគិតថារួចរាល់ហើយចឹងមើលរបស់គេអើកន្លែងហ្នឹងយើងដូចជាស្ទើស្ទើណយចឹងយើងបន្ថែមណយរបស់យើងនេះពលិដែលយើងចាក់ដំបងហ្នឹងគឺយើងដាក់ហើយឥឡូវឲ្យយើងចាក់ទី2ទៀតនេះអត់តនទេចឹងយើងដាក់ណយថ្មីមកអេតណយមកណានេះ fine ឲ្យមានថែមចឹងមកមើលតើកកាន់នេះស្អាតដែរណាអូខេអញ្ចឹងនៅក្នុង merin ហ្នឹងប៉ុណ្ណឹងទេអញ្ចឹងកន្លែងនេះគ្នាយើងអាចស ਰੇ កែកនថែមអញ្ចឹងខ្ញុំមើលពលឺវាតិចសិននេះពលឺរបស់យើងណាគ្នាបន្ថែមមកថយកន្លែងហ្នឹងកណ្ណារបស់យើងហ្នឹងបើសិនជាវាស្អាតស្អាតឬក៏គ្នាយើងមាន mode ផ្សេងអីយើងដាក់មកណា សំខាន់ជាងមើលតើតាវាស៊ីគ្នាអត់ណានេះឃើញណាអញ្ចឹងខ្ញុំសរេបែបនេះបន្ថែមបន្ថយអញ្ចឹងទៀតមកខ្ញុំយក level អញ្ចឹងខ្ញុំសរេថែមទៀត โอเคឥឡូវយើងយកប៉ុណ្ណឹងចុះប៉ុណ្ណឹងខ្ញុំគិតថាសមរម្យហើយណានឹងឯងខ្ញុំអត់បន្ថៃបន្ថយទៀតទេយើងគ្រាន់តែតម្លើង burger បើយើងនេះឲ្យវាធម្មតាតិចទៀតអូខេយើងយកប៉ុណ្ណឹងអញ្ចឹងយើងសេរេមកអញ្ចឹងនេះសខ្ញុំគិតឡើងទៅលើបន្តិចទៀត โอเคឥឡូវយើងរួចរាល់ហើយហើយអញ្ចឹងខ្ញុំគិតថាប៉ុណ្ណឹងមកសំរុំហើយណាអញ្ចឹងគ្នាយើងធ្វើមួយៗទៅតាមមេរៀននឹងមកអញ្ចឹងយើងចាប់៥เซលវីបានហើយប៉ុណ្ណឹងអញ្ចឹងយើង Xport វាចេញមកចាំ Xport វាចេញ Fit in view មកយើងเซលវីចាំដាក់លេខ1ចេញមកប៉ុណ្ណឹងរួចរាល់ហើយណាអូខេនេះអ வை ដែលយើងធ្វើមិន โอเคប៉ុណ្ណឹងរួចរាល់តែម្ដងអញ្ចឹងនៅក្នុងមេរីនហ្នឹងគឺខ្ញុំបញ្ចប់តែប៉ុណ្ណឹងចុះណាចាំជួបគ្នានៅមេរីនបន្តទៀតណាសូមអរគុណ